ចាំពូបងប្អូនប្រជាកសិករនៅក្នុងខេត្តកំផុងឆ្នាំនៅឆ្នាំនេះគឺបានធ្វើស្រូវវាសាលឹះផែនការគណៈដារការប្រ მო ស្រូវវាសាកំផុងដោះលូតលាស់ល្អប្រសើរនិងមានការរងផលប៉ះពាល់ដោយសារទឹកភ្លៀងនោះឡើងនឹងដោយសារតែมันមានប្រងផលប៉ះពាល់ដោយសារតែចំនួនទឹកភ្លៀងនោះទេដល់ឡាយការប្រ მო ផលស្រូវវាសាកឹកមកដល់ថ្ងៃនេះបានចំនួន26719ហិកតា នឹងទទួលបានផល11600នឹងទទួលបានផលចំនួន116215តោននេះបើយោងតាមការឲ្យដឹងពីលោកងិនហ៊ុនប្រធានមន្ត្រីកសិកម្មនៅរខាប្រមាញ់នៅខេត្តកំពង់ឆ្នាំងនៅថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2024នេះ លោកងិនហនបានថ្លែងឲ្យដឹងទៀតថានៅក្នុងឆ្នាំ2024នេះប្រជាកសិករខេត្តកំពង់ឆ្នាំងបានប្រមូលផលស្រូវវស្សាលើផ្ទៃដីស្រែចំនួន26719ហិកតាលើផ្ទៃដីស្រែវស្សាសរុបចំនួន140600ហិកតាក្នុងចំណោមផ្ទៃដីដែលប្រមូលផលជាង20000ហិកតានេះផលដែលទទួលបានមានចំនួន 116215តោនដំឡូងដំឡូវស្រូវនៅក្នុងសัปดาห์នេះគឺស្រូវកណ្ដោផាលស្ងូតដំឡៃ1650រៀលនៅក្នុង1គីឡូក្រាមដែលដំឡៃនេះខ្ពស់ជាងដំឡៃស្រូវឆ្នាំ2023ចំនួន60រៀលក្នុង1គីឡូក្រាម ស្រូវចំរោះស្ងួតមានតម្លៃ1300ក្នុង1គីឡូក្រាមទៀបជាងឆ្នាំ2023ប្រមាណ80រៀលនៅក្នុង1គីឡូក្រាមនិងស្រូវអូមសាមមានតម្លៃ960រៀលនៅក្នុង1គីឡូក្រាមខ្ពស់ជាងឆ្នាំ2023ប្រមាណ40រៀលក្នុង1គីឡូក្រាមក្នុងចំណោមស្រូវវសាទាំងនោះប្រជាកសិករបានដាំដុះស្រូវស្រាលមានចំនួន29450ហិកតាស្រូវកណ្ដាលមានចំនួន65644ហិកតានិងស្រូវ ngun ធ្វើបានចំនួន45506ហិកតាលោកបានបន្តថាដោយសារមានទឹកភ្លៀងគ្រប់គ្រាន់ស្រូវវស្សាឆ្នាំនេះកំពុងដុសលូតលាស់ប្រសើរក្នុងនោះរយៈពេលប្រហែលថ្ងៃនេះភ្លៀងបានបន្តធ្លាក់ចុះនៅតាមតំបន់ភ្នំប៉ុន្តែស្រែវស្សារបស់បងប្អូនប្រជាកសិករមិនទាន់រងប៉ះពាល់ដោយសារតែចំនួនទឹកភ្លៀងនោះទេ ត្រូវពីការដាំដុះស្រូវរបស់សារហើយនោះប្រជាកសិករខាត់ខំដាំដុះដំណាំរួមផ្សំផ្សេងផ្សេងទៀតផងដែរនិងចិញ្ចឹមសัตว์បន្ថែមដើម្បីបង្កើន produktivite ក្នុងគ្រួសារឲ្យទូទាថែមមួយកម្រិតទៀត